យុវជនម្នាក់ទៅលេងរំវង់ត្រីកេប្រុតវីសម្លាប់ប៉លីសសង្ស័យថាស្នេហាត្រីកោនខេត្តកំពង់ឆ្នាំងជនសង្ស័យចំនួន3នាក់ត្រូវកម្លាំងនគរបាលប្រមត្តនកម្មធ្ងន់ស្នងក្រឋាននគរបាលខេត្តកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការការពីព្រឹកថ្ងៃទី26តុលាពី2014ដែលចាប់ប្រកាន់ពីបទប្រព្រឹត្តអំពើមនុស្សឃាតទៅលើយុវជនម្នាក់អាយុ16ឆ្នាំការពីយប់ថ្ងៃទី18តុលាពី2014 នៅចំណុចវាលអម៉ាលក្នុងភូមិក្រាំងសៀមឃុំសិទ្ធិស្រុកសាមគ្គីមានជ័យលោកដូចចម្រើននាយនគរបាលប្រមត្តនកម្មធ្ងន់បានយល់ថាជនសាយទាំង3នាក់មាន1ឈ្មោះលុញវ៉ាន់ហៅមុំអាយុ26ឆ្នាំពីឈ្មោះយ៉ែមជេតហៅម៉ៅអាយុ24ឆ្នាំនិង3ឈ្មោះអិតខនអាយុ16ឆ្នាំទាំង3នាក់មានទីលំនៅភូមិឃុំកាត់ហែកខាងលើចំណែកយុវជនរងគ្រោះមានឈ្មោះច័ន្ទសខនអាយុ16ឆ្នាំមានទីលំនៅភូមិថ្មអិត ឃុំថ្មអិតស្រុកកំពង់ត្រឡាចជនរងគ្រោះបានទៅស៊ីឈ្នួលឃ្វីលទីអកេនៅភូមិលៀនប្រភពដដែលបន្តថានៅថ្ងៃកើតហេតុយុវជនរងគ្រោះជាមួយមិត្តភក្តិម្នាក់ទៀតបានជិះម៉ូតូទៅលំលេងកំសាន្តនៅក្នុងភូមិឃុំកើតហេតុពេលទៅដល់ជនរងគ្រោះក៏បានទ្រសាប់ហៅស្រីស្នែកគេម្នាក់ដែលរស់នៅក្នុងភូមិឃុំជាមួយគ្នាឲ្យមកជួបក្រោយពីពួកគេទាំងពីរនាក់បានជួបគ្នាហើយនោះក៏បាននាំគ្នាទៅជជែកគ្នាឆ្ងាយពីកន្លែងរង្វង់ប
But top march I don't stop tie the kai chimichati, ban to sub mark chunduk group. Can I not chunduk room and he look to sub day, clad loose some lay tung bat, then loot out the kai. Clun got banchimato chain the chingai and by look to sub. Got the chumman scum brook near vis and lap, no nink can line them at dome. Got sonny peep some lap groups atop for nap.